បាទសូមគ្រប់នឹងជ្រាបសួរតាពុកមកបងប្អូនដែលនិយមតាមដានទស្សនៈនៅបើឆាណែលបើ EP បើ Learning ជាទីមេត្រីសូមបើជួយចុចប៊ូតុងបើ Subscribe ក៏ជួយចុចប៊ូតុងបើ Like នឹង Share ដើម្បីទទួលបាននូវបើអត្ថបទបើថ្មីថ្មីបើជារៀងរាល់ថ្ងៃ បាទសម្រាប់បើថ្ងៃនេះផងដែរបាទខ្ញុំបាទក៏សូមធ្វើការបាជ្រាបជូនដែរបាទអតរបត់មួយដែលមានចំណងជើងថាអពុទ្ធហេតុមានប៉ិតក្នុងឆ្នាំ2023ធានាទាយចំចំដោយមើលឃើញល្បីណាស់បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបោះឆ្នាំបងមុំី ពុកម៉ែបងប្អូនដែលកើតនៅក្នុងបីឆ្នាំបវក៏ដូចជាអស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំខាលបាទត្រូវបានក្បួនធ្វើការបុណ្យគូត្រូវបានក្បួនធ្វើការទុតិយបកស្រាយនៅអពុទ្ធហេតបាទដ៏អអស់ចាហើយក៏បកស្រាយនៅចំណុចសំខាន់សំខាន់នៃជើងលេខផងដែរបាទអញ្ចឹងដើម្បីឲ្យកាន់តែជ្រាបច្បាស់ ថាតើជើងលេខមានចំណុចពិសេសអ្វីខ្លះដើម្បីបើជម្រាបជូនដល់ពុកម៉ែបងប្អូននោះបាទសូមពុកម៉ែបងប្អូនទាំងអង្គគ្នាដែលជាម្ចាស់ឆ្នាំកំណើតផ្ដាល់សូមមកទស្សនាជាមួយនឹងខ្លឹមសារនៃជើងលេខទាំងស្រុងដូចតទៅបាទយើងឃើញឲ្យថា ចាប់ពីឆ្នាំ2023នេះតទៅបាទគឺបើអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំទាំង3រួមមានបើលោកអ្នកដែលកើតឆ្នាំមមីបើឆ្នាំវកបើក៏ដូចជាបើឆ្នាំបកខាលនឹងមានលៀបសម្ដាងហើយក៏មានដំណើកំសាន្តដ៏រីករាយផងដែរ បាទឆ្នាំផ្សេងផ្សេងទៀតអាចនឹងមានបញ្ហាចំពោះការបាទធ្វើដំណើរឆ្ងាយប៉ុន្តែសម្រាប់ឆ្នាំទាំងបីនេះនឹងជួបតែសេចក្តីសុខក៏ដោយជាការងាររលូនព្រមទាំងក៏នឹងទទួលបាននៅឱកាសអភិវឌ្ឍទ្របសម្បត្តិផងដែរបាទឆ្នាំទាំងបីនេះគឺពោពេញទៅដោយបាទគឺរឿងល្អល្អពោពេញទៅដោយលៀបសំណាងបាទ អ Chứng... ញ mm -hmm. ru... ្ចឹងបាទសម្រាប់បើឆ្នាំទី1ដែលលោកគ្រូសូមធ្វើការបាទទូទាយបង្ហាញជូននោះគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំខាលបាទមនុស្សដែលកើតនៅក្នុងបើឆ្នាំខាលនេះបាទគឺជាមនុស្សដែលមានបាទគឺបុគ្គលលក្ខណៈរឹងមាំឯករាជនិងត្រៀមបាទខ្លួនប្រឈមមុខ នឹងបើការលំបានឹងឧបសគ្គដើម្បីកសាងជីវិតពោពេញទៅដោយភាពជោគជ័យបើប្រៀបធៀបទៅនឹងបើឆ្នាំដតៃទៀតមនុស្សដែលកើតនៅក្នុងបើឆ្នាំបកខាលនេះផងដែរគឺមានមហិច្ឆតាច្រើនពួកគេមិនដែលចោះចាញ់វាសនានោះទេបាទគឺតែងតែងើបឡើងអត់ឈប់ឈរបន្តពីជួបនៅការលំបាក៏ដូចជាឧបសគ្គ ក្រៅពីនេះដែរក៏ជាមនុស្សដែលជាយាមបារិះរ៉ងនិងបាអភិវឌ្ឍចំណេះដឹងដើម្បីសម្្រាច់នៅអ្វីដែលខ្លួនគេចង់បានបាទឈានដល់ដំណាក់កាលបាជាក់លាក់មួយមនុស្សដែលកើតនៅក្នុងឆ្នាំខាននេះនិងបាប្រកាសជាតូតូបាននៅជោគជ័យយ៉ាងហើយណាស់ក៏នឹងคล้ายទៅជាអ្នកមានយ៉ាងពិតប្រាកដ នឹងទទួលបាននៅភាពរងរឿងយ៉ាងត្រចះត្រចង់នៅក្នុងក្រមគ្រួសារនៅក្នុងជីវិតនីឆ្នាំ2023បាទហើយនឹងអាចបន្តរហូតតទៅមុខផងដែរបើយងទៅតាមបើក្បួនហោរាសាស្ត្រក៏បានបង្ហាញដាក់បើផងដែរថាក្នុងឆ្នាំថ្មីឆ្នាំ2023នេះផងដែរ មនុស្សដែលកាលឆ្នាំខាលនឹងបានផ្លាស់ប្ដូរទៅរកទឹះដាវវិជមៀនគ្រប់រឿងគ្រប់បាទអุปសគ្គទាំងអស់ត្រូវបានផ្លាស់ប្ដូរមកវិជមៀនទាំងអស់ហើយអ្វីៗនឹងបានផ្លាស់ប្ដូរដោយមុនឹកស្មាដល់បាទចាប់ពីឈានចូលដល់ឆ្នាំថ្មីគឺឆ្នាំសកលឆ្នាំ2023នេះផងដែរ ស <Trib> ម្ណាងនឹងត្រឡប់មករកនាក់ផែនការដែលមិនទាន់បញ្ចប់នឹងត្រូវបានបដដំណើរការយ៉ាងរលូនហើយក៏ជោគជ័យថែមទៀតផងលើកពេលនេះទៅទៀតបាទគឺជាពេលវេលាដ៏មានតម្លៃគឺជាពេលវេលាមាសពេលវេលាប្រាក់នៃឆ្នាំខាលត្រូវទទួលបានការថែរក្សាយ៉ាងមានភាពកក់ក្ដៅ ពីទេវតាតាមថៃរសាឆ្នាំទាំង12ពួកគេបាទគឺដឹងអំពីរបៀបទាញយកប្រយោជន៍ពីភាពបើខ្លាំងនោះជីវិតពួកគេនឹងខ្ពស់ត្រដែតតាមឆ្នាំរបស់ពួកគេផងដែរបាទនេះឆ្នាំ2023នេះបាទប្រសិនបើបាឆ្នាំខាលបាទគឺខិតខំបកកันតែខ្លាំង ពួកគេនឹងរីករាយនឹងជីវិតរបស់ពួកគេព្រមទាំងមានផ្ទះធំទូលាយឡានទំនើបទំនើបជាក់ជាពំខាន់បាទអញ្ចឹងនេះគឺជាជើងលេខបាទដែលលោកគ្រូបានធ្វើការបបោស្រ াই ហេតផលក៏ជាបបោស្រ াই នៅបាហេតុការដែលអាចកើតមានឡើងបាទនាឆ្នាំ2023 បាទអសវ ञ्च កឃើញថាអស់លោកអ្នកតកោតឆ្នាំខាលក៏ត្រូវតែធ្វើការបាទអូសាទក៏ដូចជាក៏ត្រូវតែធ្វើការរីរាយជាមួយនឹងជើងលេខបាទសម្រាប់ឆ្នាំថ្មីដែលក្រានតក៏មិនពាកសាធុសាធុ ឬក៏ធ្វើការបួងសួងបន្ថែមឲ្យស្រោបជាមួយនឹងជើងលេខឲ្យស្រោបជាមួយនឹងការគន់គូទូតទីបាទសង្ឃឹមថាលោកអ្នកអនុវត្តបានមិនតែប៉ុណ្ណោះបាទលោកអ្នកក៏នឹងទទួលបាននៅផ្លែផ្កាទៅតាមជើងលេខទាំងអស់គ្នាផងដែរបាទខ្ញុំបាទក៏សូមធ្វើការបាទបន្តជូននៅបាទឆ្នាំជាបន្តទៅទៀតបាទ សម្រាប់ឆ្នាំជាបន្តទៅទៀតនោះបាទគឺត្រូវជាមួយនឹងបអស់លោកអ្នកដែលកើនៅក្នុងបាទឆ្នាំបាទអឺមុំីវិញម្ដងបាទបើយើងទៅតាមជើងលេខដែលបានគុនគូទូទាយបាទយើងឃើញថាសម្រាប់ឆ្នាំមុំីបាទក្បួនក៏បានបកស្រាយផងដែរថាមនុស្សដែលកើនៅក្នុងឆ្នាំមុំីនេះផងដែរគឺមានចរិតរីករាយ ក៏ដូចជាមានការបាស្វាហាប់ដែលតែងតែរសនៅដោយឯករាជហើយបាគឺកំររនិងពឹងពាក់លឺអ្នកតន្ត្រីបើផងដែរបាមនុស្សភិជាច្រើនកើតនៅក្នុងបឈ្នះមីនេះទទួលបាននៅជោគជ័យច្រើននៅពេលដែលមានសំនៀងព្រោះពួកគេគឺជាមនុស្សបាដែលបាពួកគេគឺជាអ្នកដែលត្រៃផ្លើ តែងតែเตรียมខ្លួនบ่ប្រชมมุกนึงอุปสรรคบ่ข้างក្រៅ13บงวกบ่ខ្លួនឯងឲ្យมีนิพคลាហានก็คือมีนิพรมอมเจียงมนដើម្បីស្វ័យរកឱកាសផ្លាស់ប្តូរជីវិតបាទសូមអរគុណដល់បបកលក្ខណៈដ៏អស្ចារ្យនេះបាទគឺមានបមនុស្សបជាច្រើដើលកើតក្នុងឆ្នាំមមី ដែលទទួលបានជោគជ័យដល់អស្ចារ្យមិនថាពួកគេធ្វើការយ៉ាងណាក៏ដោយហើយបើប៉ិទ្ធណាស់បាទគឺលុយហូចូលបាជាងមនុស្សសាមញ្ញផងដែរបាទបើផ្អាយទៅតាមជើងលេខបាទដែលបានបញ្ជាក់ថានៅក្នុងបើឆ្នាំ2023នេះជីវិតរបស់លោកអ្នកដែលកើតឆ្នាំមមីនឹងមានការផ្លាស់ប្ដូរបាទវិជ្ជមានជាច្រើន ទោះបីជាពួកកែត្រូវប្រឈមមុខនឹងឧបសគ្គជាច្រើនបាទពិសេសគឺផ្លូវនៃសំណាងបាទគឺពិបាកប៉ុន្តែបាទចាប់ពីឆ្នាំ2000ដល់23នេះតតទៅមុខបាទអ្វីៗនឹងដំណើរការទៅយ៉ាងរលូនភ្លាមៗពួកកែនឹងត្រូវបានមើលថែរក្សាយ៉ាងកក់ក្តៅដោយពួកអភិជននិងទេវតាទ្រព្យ ពួកគេនឹងរកឱកាសផ្លាស់ប្ដូរជីវិតរបស់ពួកគេការបលំបាកទាំងអស់នឹងត្រូវបានដោះស្រាយសូមរក្សាភាពបាស្ងប់ស្ងាត់បាឈពោះទៅមុខដើម្បីកសាងគ្រួសារដែលមានបាពេលបាអព្ភិញមួយជីវិតបាក៏ដូចជាពេញមួយឆ្នាំបានៃឆ្នាំ2023ថែមទាំងរកទទួលបានបានៅលុយកាក់គឺពេញពេញដៃបា អញ្ចឹងយើងឃើញថាសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំ2000បបអាចទៅតាមហេតផលបបអាចទៅតាមបាទជើងលេខដែលលោកគ្រូបានទូទាយតាំងពីដើមឆ្នាំរហូតដល់បាទក្នុងឆាកជីវិតរហូតដល់បាទគឺអតចរិកម្មរហូតដល់បាទបង្ហាញអំពីផ្លូវដើរដែលពុកម៉ែបងប្អូនត្រូវជួបប្រទេសនោះគឺបានបកស្រាយច្បាស់ច្បាស់ហើយបាទគឺក្នុងឆ្នាំ2023នេះ លោកអ្នកគឺឈ្មោះតារោភភៀបជុកជ័យមួយដកអស់ចាផ្លាស់បដូរខ្លាំងណាស់បាទមិនថាជាការរកស៊ីមិនថាជាមុខរបរមិនថាជារឿងសំខាន់សំខាន់នោះទេគឺតែងតែមានផ្លូវដើរតែងតែមានផ្លូវដើម្បីដកស្រាយហើយក៏មានលៀបមានជ័យមានលុយហូរចោលចាយលុយពេញពេញដៃថែមទៀតផងបាទយើងឃើញថាបាទនេះគឺជាជើងលេខពិសេសមួយ សូមពួកម៉ងបងប្អូនដែលកើតក្នុងបីឆ្នាំមមីគុំនៅអល់ឯសូមកុំពីសាធុសធុឬក៏ធ្វើការបួងសួងបន្ថែមឲ្យស្រោបជាមួយនឹងជើងលេខឲ្យស្រោបជាមួយនឹងការគន់គូទុតិយបាទដើម្បីឲ្យបាទលោកអ្នកនឹងគឺជួបតែសេចក្តីសុខនឹងចម្រើនជួបតែលាភនឹងជ័យស្រោបជាមួយនឹងជើងលេខទាំងអស់គ្នាបាទខ្ញុំបាទក៏សូមធ្វើការបង្ហាញជូននៅ បាទជើងលេខសម្រាប់ឆ្នាំជាបន្តទៅទៀតសម្រាប់បើឆ្នាំជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំវកបាទមនុស្សដែលកើតនៅក្នុងបើឆ្នាំវកពួកគេកើតមកមានបាចរិតបាសុភាពរៀបសារបាឧស្សាហ៍ព្យាយាមនិងខិតខំប្រឹងប្រែងមិនឈប់មិនឈរដើម្បីទទួលបាននៅសុភមង្គល បាទយើងឃើញថាឆ្នាំវកដែលមានតំណាងដោយសត្វស្វាបាទมันដូចឆ្នាំបាទដែលមានមហិច្ឆតាដតៃទៀតនោះទេប៉ុន្តែពួកគេតែងតែយល់ថារាល់ការកាត់ខំប្រឹងប្រែងរបស់ពួកគេនឹងទៅបាននៅជោគជ័យនៅក្នុងកលៈទេសៈណាមួយក៏ដោយការតស៊ូនិងការបើអត់ធ្មត់របស់បងប្អូនដល់កើតឆ្នាំវក បាទគឺអាចជួយឲ្យពួកគេឈានទៅរកភាពជោគជ័យដ៏ប្រសើរងារពេលអនាគតប៉ុន្តែនៅពេលអនាគតក្នុងពេលឆាប់ៗនេះបាទគឺឆ្នាំ2023នេះអ្នកនឹងមានសំនាងទទួលបានលៀបនិងទ្រពសម្បត្តិយ៉ាងច្រើនបើផ្អែកទៅតាមហោរាសាស្ត្រក៏បានបើបង្ហាញដែរថាក្នុងឆ្នាំ2023នេះ បាទជីវិតរបស់លោកអ្នកកើតក្នុងឆ្នាំวกមានការផ្លាស់ប្ដូរជាច្រើនដែលមិនបានប៉ឹងពីមុនមកបាទយើងឃើញថាសម្រាប់ឆ្នាំวกបាទសម្រាប់បខែដំបូងនៃឆ្នាំថ្មីបាទគឺខែបមិករាលោកអ្នកគឺអាចត្រូវប្រឈមនឹងការលំបាកជួបអุปสรรកច្រើនមានទាំងការបាត់បង់ទ្រព្យសម្បត្តិផងដែរ ទទិយយ៉ាងណាបន្តពីជួប ба នៅវិបាត ба បន្តិចបន្តួចនេះចូលមកជីវិតរបស់ពួកគេនឹងចាប់បផត់ពីຕົកវេទនីជាក់ស្ដែង ба គឺនៅក្នុងឆ្នាំ2023នេះផងដែរ ба ба គឺក្នុងឆ្នាំ world ба នឹងបាទទូទៅបាននៅការយកចិត្តទុកដាក់យ៉ាងកក់ក្ដៅពីសម្ណៈទេវតាទ្របនិងមនុស្សអភិជន លើពីនេះទៅទៀតពួកគេនឹងរកបាឃើញនៅឱកាសដ៏ល្អបាគឺឱកាសដែលមានបាប្រយោជន៍យ៉ាងធំមួយចំនួនដែលមានបាគឺអត្ថប្រយោជន៍ក្នុងការអភិវឌ្ឍអាជីពរបស់ពួកគេដោយជួយឲ្យជីវិតរបស់ពួកគេទទួលបាននៅការកាន់បាមុខតំណែងទទួលបាននៅលៀបសំឡាងបារាប់ចាប់ពីខែកុម្ភៈ បាទពួកគេនៅមានសំណាងមានឱកាសផ្លាស់ប្ដូរជីវិតទាំងសេចក្ដីស្នេហានិងមាសប្រាក់ហូរចូលពេញពេញហោបើបាទអញ្ចឹងនេះគឺជាបើជើងលេខដែលបានមិនជែកយ៉ាងច្បាស់ស្រ ாய் មិនជែកនៅចំណុចបាទដែលលោកអ្នកត្រូវបើជួបប្រទេសហើយសម្រាប់ពុកម៉ែបងប្អូនដែលកើនៅក្នុងឆ្នាំវកมันមានអវ័យបាទដែលត្រូវបារម្ភទៀតទេ ក្រៅពេលដែលបានដឹងអំពីជើងលេខក្រៅពេលដែលបានដឹងអំពីការគន់គូទូតទីតាមបកបួនទៅតាមប៉ហេតផលមួយចំនួននេះលោកអ្នកក៏អាចបាទញញឹមក៏អាចរីករាយជាមួយនឹងជើងលេខបានផងដែរអញ្ចឹងសូមពួកបងប្អូនទៅកោតឆ្នាំ work សូមខមមិនពាក្យសាធុសតុក៏ជិខមមិនពាក្យបាទអឺ នៅផងប្រាថ្នាដែលលោកអ្នកគិតថាចង់បាននាបើថ្ងៃអនាគតក៏ដូចជាក្នុងឆ្នាំ2023បាទដើម្បីឲ្យបើលោកអ្នកនឹងជួបតែបើផលស្រេចជោគជ័យទៅតាមនោះជាក់ជាពុំខានបាទអញ្ចឹងសូមកុំមិនបាទនៅការផងប្រាថ្នាទាំងអស់គ្នាក៏ដូចជាធ្វើការបួងសួងឲ្យស្របជាមួយនឹងជើងលេខទាំងអស់គ្នាបាទ សម្រាប់បការជ្រាបជូននៅបាទអត្តបទបាទនេះផងដែរដែលមានចំណងជើងថាអភូតហេតុមានពិតក្នុងឆ្នាំ2023បាទសម្រាប់លោកអ្នកដែលកោតឆ្នាំមីឆ្នាំវកឆ្នាំខាលធានាទីចំបាទដូចមើលឃើញល្បីណាស់ទៅពេលនេះគឺត្រូវបានបញ្ចប់បាទអញ្ចឹងសង្ឃឹមថាពួកម៉ែបងប្អូនដែលគ្រប់គ្រងនៅបោះឆាណែលបាទ EP Learning ក៏សូមជួយចុចប៊ូតុងបាទ Subscribe ក៏ដូចជ -ba. ាជួយចុចបតុងបា লাইட் នឹងសៀវបាទដើម្បីទទួលបាននៅបាអត្តបទថ្មីថ្មីក៏ដូចជាក្បួនគលគូទូទាយដែលខ្ញុំបាទក៏តែងតែធ្វើការដកស្រង់ក៏តែងតែធ្វើការស្វែងរកយកនៅអត្តបទទាំងនោះយកមកចែកម្លែងទៅដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរបាទពីខ្ញុំបាទបា EP Learning ក៏សូមអរគុណនិងសូមជម្រាបយើងនៅវិលមកជួបគ្នាបាទនៅអត្តបទថ្មីថ្មី នៅអត់តបបាត់ក្រោយក្រោយទៀតបាត់សូមអរគុណ